បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់បង្កើតវីដេអូមួយដើម្បីចែករំលែកអ្នកនរគ្នាពីរបៀបនៃការតម្លើង Adobe Photoshop ណាអញ្ចឹងតោះយើងទៅធ្វើការតម្លើងអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមុនដំបូងអ្នកនរគ្នាចូលទៅក្នុង browser របស់អ្នកទាំងអស់គ្នាមួយណាមួយក៏បានជ្រើស Firefox អញ្ចឹងណាចឹងហើយអ្នកនរគ្នាចូលទៅកាន់website មួយដែលមានឈ្មោះថាget into PC I get into PC អ្នកនរគ្នាឃើញនៅលើ screen នេះigetintopc.com អញ្ចឹងអ្នកនរគ្នាវាយដូចខ្ញុំមកអ្នកនរគ្នានឹងឃើញផ្ទាំងបែបនេះហើយពេលអ្នកនរគ្នាឃើញផ្ទាំងបែបនេះអ្នកនរគ្នាចូលទៅកន្លែង search មកហើយវាយពាក្យថា Adobe Photoshop 2019អញ្ចឹងណាអញ្ចឹងរួចហើយអ្នកនរគ្នាចុចពាក្យថា go បាទដល់ពេលអ្នកនរគ្នាចុចពាក្យថា go ហើយវានឹងឃើញផ្ទាំងបែបនេះអ្នកនរគ្នាចុចលើអាប់ដេតថ្មីជាងគេបំផុតគឺវានៅលើអញ្ចឹងអ្នកនរគ្នាចុចទៅលើlink Q នេះមកវានឹងធ្វើការតម្លើងឲ្យយើងម្ដងទៀតហើយពេលអ្នកនរគ្នាចុចហើយវានឹងឃើញរូបភាពបែបនេះអ្នកនរគ្នា scroll ទៅក្រោមរហូតដល់ឃើញកន្លែងពាក្យថា download អញ្ចឹងអ្នកនរគ្នាចុចពាក្យថា download ទៅបាទបន្ទាប់មកវាឲ្យអ្នកនរគ្នា8 second ដើម្បីទៅបន្តទៀតបាទអញ្ចឹងយើងចុចពាក្យថា download ហើយ send anyway មកអ្នកនរគ្នាបាទអូខេដូចវាចេញកន្លែងឲ្យយើងទុកថាតើយើងទុកsource យើងនៅណាទុកកម្មវិធីយើងនៅណាអញ្ចឹងខ្ញុំទុកនៅកន្លែង download ជាឧទាហរណ៍បាទរួចខ្ញុំចុច start download បាទវាចេញទាំងបែបនេះដោយសារខ្ញុំធ្លាប់តម្លើងវាម្ដងហើយអញ្ចឹងខ្ញុំចុច paste digest ដើម្បីឲ្យវាតម្លើងម្ដងទៀតបាទអញ្ចឹងយើងរងចាំវាបន្តិចទៅចាំពេលវាពេញយើងនឹងទៅធ្វើការតម្លើងអស់គ្នាបាទអ្នកនរគ្នាឥឡូវគឺយើងdownload ពេញហើយយើងវាចេញមកកន្លែង download ដែលខ្ញុំបានទុកអញ្ចឹងដើម្បីតម្លើងវាទៅជា Photoshop ឲ្យពេញបានយើងចុច double click ទៅលើ file របស់យើងមកបាទហ្នឹងហើយដល់ពេលហ្នឹងវាឲ្យយើងវាយ password វាគឺ I get into PC.com បាទអញ្ចឹងឲ្យតែអ្នកនរគ្នាតម្លើងកម្មវិធីនៅក្នុង website I get into PC គឺ password វាដូចគ្នាទេអញ្ចឹងបន្ទាប់មកអ្នកនរគ្នាចុចទៅលើfolder ពណ៌លឿងនេះមកចុច2ដងលើវាមកបាទបន្ទាប់មកអ្នកនរគ្នាស្វែងរកពាក្យថា set up អ្នកនរគ្នា set up អញ្ចឹងអ្នកនរគ្នាចុច2ដងទៀតបាទអញ្ចឹងវាដើរឲ្យយើងហើយរងចាំវាបន្តិចទៅបាទអ្នកនរគ្នាគឺវាពេញហើយគឺវាដើរទៅជំហានបន្តទៀតបាទអញ្ចឹងអ្នកនរគ្នាចុចពាក្យថា yes មកបាទអញ្ចឹងវាយើងមិនធ្វើអីទាំងអស់អ្នកនរគ្នាគាត់តែពាក្យចុចពាក្យ continue មកបាទវាដើរឲ្យយើងហើយបាទអ្នកនរគ្នាឥឡូវគឺវាពេញហើយអញ្ចឹងវា complete install complete អញ្ចឹងយើង close វាចេញមកបាទអញ្ចឹងអ្នកនរគ្នាបិទកម្មវិធីអ្នកនរគ្នាឲ្យអស់មកអញ្ចឹងPhotoshop របស់យើងគឺវាអ្នកនរគ្នាចុចបើកវាទៅបាទអូខេគឺពេញហើយហ្នឹងហើយចុចអូខេលើវាមកបាទអញ្ចឹងបើសិនអ្នកនរគ្នារក Photoshop អ្នកនរគ្នាអត់ឃើញនៅលើនេះទេអ្នកនរគ្នាអាចវាយខាងក្រោមនេះវាពាក្យថា Adobe Photoshop ដើម្បីរកវាអញ្ចឹងអ្នកនរគ្នាពេលឃើញហើយអ្នកនរគ្នាចុចទៅលើ File Location មកស្ដាំលើវាហើយមកស្ដាំលើវាម្ដងទៀត send វាទៅកាន់ send to desktop អញ្ចឹងដើម្បីឲ្យវាឃើញនៅលើផ្ទាំងកញ្ចក់របស់អ្នកនរគ្នាបាទអញ្ចឹងការតម្លើង Photoshop គឺចប់តែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការតាមដានយើងជួបគ្នាវីដេអូក្រោយខ្ញុំនឹងនិយាយចែករំលែកពី Photoshop បន្តទៀតបាទអរគុណច្រើន